បាទសូមជម្រាបសួរខ្ញុំបាទសូមណែនាំអតិថិជនផ្ទះជួលសម្រាប់លក់ដែលមានទំហំទទឹង7ម៉ែត្រគុណនឹងបណ្ដោយ17ម៉ែត្រស្ថិតនៅទីប្រជុំជនក្រុងតាខ្មៅបាទហើយដែលទីតាំងផ្ទះស្ថិតនៅភូមិកំពង់សំណាញ់1សង្កាត់កំពង់សំណាញ់ក្រុងតាខ្មៅខេត្តកណ្ដាលបាទបើយើងនិយាយអំពីទំហំផ្លូវនៅមុខដីនឹងផ្ទះជួលវិញគឺផ្លូវដីនៅឡើយទំហំ7ម៉ែត្រហើយបើយើងបុកទៅត្រង់ហួសពីផ្ទះជួលទៅគឺចំនឹងរបងរបស់បរិយ ML បាទបើយើងនិយាយអំពីទំហំដីជាក់ស្ដែងវិញគឺទំហំ7គុណនឹង10 7ម៉ែត្រនៅក្នុងប្លង់រឹងគឺទំហំ105ការ៉េហើយចំពោះផ្ទះជួលវិញគឺមានទំហំ4ម៉ែត្រតទៅបណ្ដោយ17ម៉ែត្របាទហើយចំពោះផ្ទះជួលសរុបគឺមានទាំងអស់5បន្ទប់ចំពោះបន្ទប់ខាងមុខគាត់ជួលបានក្នុងមួយខែ$75ដុល្លារហើយបន្ទប់4ខាងក្រោយទៀតគឺគាត់ជួលបានពី35ទៅ30ដុល្លារនៅក្នុងមួយខែហើយយើងសល់ប្រឡោះដែលអតិថិជនឃើញគាត់ទុកសម្រាប់ឲ្យអ្នកជួលដាក់ហាលកៅអៅដាក់ម៉ូតូដាក់អីហ្នឹងគឺយើងនៅសល់ចន្លោះ3ម៉ែត្រទៀតបាទចំពោះទស្សនវិជ្ជានៅខាងមុខផ្ទះគឺនិយាយទៅតំបន់ហ្នឹងគឺជាតំបន់សម្បូរទៅដោយផ្ទះជួលហើយនឹងមានប្រជាជនគាត់រស់នៅច្រើនផងដែរបាទហើយខ្ញុំស៊ូមទៅនេះគឺផ្លូវបេតុងដែលយើងបុកទៅរោងចក្រដ៏ធំមួយនៅជិតហ្នឹងបាទនេះគឺយើងថតពីលើអតិជនមើលបន្តិចទៅយើងថតពីលើនៃផ្ទះជួលគឺនៅលើផ្ទះជួលនិយាយទៅយើងអាចធ្វើឡើងបានបន្ថែមទៀតទេហើយយើងខាងក្រោយផ្ទះជួលគឺយើងអាចឃើញផ្លូវជាតិលេខ115ហើយដីខាងក្រោយនៃផ្ទះជួលហ្នឹងគឺជាបលាយទឹកនិយាយទៅបលាយទឹកហ្នឹងគឺនៅជាប់នឹងផ្ទះជួលតែម្ដងប៉ុន្តែអតិជនមិនបាច់បារម្ភថាយើងដីរបស់យើងជាប់ចំណីបលាយទេគឺដីផ្ទះជួលហ្នឹងគឺបានចេញប្លង់រឹងទៅហើយក្នុងទំហំនៅក្នុងប្លង់រឹងហ្នឹងគឺទំហំ105ការ៉េបាទបើយើងនិយាយអំពីដីផ្ទះជួលវិញគឺបែរមុខទៅទិសខាងជើងអញ្ចឹងហើយសម្រាប់អតិថិជនដែលគាត់ដែលមានហុងស៊ុយត្រូវនឹងទិសខាងជើងអាចអញ្ជើញមកមើលទីតាំងដីនឹងផ្ទះជួលនេះបានបាទបន្តមកទៀតខ្ញុំថតរៀងខ្ពស់បន្តិចទៅសម្រាប់អតិជនបានមើលឃើញពីទិដ្ឋភាពនៅជុំវិញផ្ទះជួលតែម្ដងថាពិតជាមានប្រជាជនគាត់រស់នៅច្រើនអ៊ូអមែនឬក៏អត់យើងខាងក្រោយផ្ទះជួលយើងអាចមើលឃើញផ្លូវ115ឬក៏យើងអាចមើលឃើញភូមិគ្រឹះសម្ដេចតេជោបើយើងគិតពីទីតាំងផ្ទះនឹងទៅដល់ភូមិគ្រឹះសម្ដេចតេជោចម្ងាយតែ1គីឡូទេហើយបាទបន្តមកទៀតយើងឃើញមានដំបូលធំនេះពណ៌ខៀវពណ៌ទឹកសមុទ្រហ្នឹងគឺរោងចក្រដ៏ធំគឺអ្នកនៅម្ដុំហ្នឹងគាត់ហៅថារោងចក្រយងវ៉ាអ្នកណាក៏ស្គាល់ដែររោងចក្រយងវ៉ាថ្មីនៅក្នុងតាខ្មៅបាទហើយចំពោះដីធំមួយនេះវិញគឺជាដីរបស់បរិយ ML ចំពោះដីរបស់បរិយ ML នេះវាធំមែនហើយបរិយ ML គេធ្វើមានទាំងផ្ទះល្វែងវិឡាកូនកាត់សម្រាប់លក់អញ្ចឹងណាបាទសម្រាប់ទីតាំងនៃដីផ្ទះជួលសម្រាប់លក់ហ្នឹងគឺអត់ពិបាករកទេឥឡូវខ្ញុំបញ្ជាក់អតិថិជននេះគឺជាផ្លូវលេខ115យើងបត់ចូលទៅតាមខ្លោងទ្វារដែលគេដាក់ថាពីមុនមកសន្តាគារ Gold Hell នៅក្នុងតាខ្មៅយើងចុះមកតាមហ្នឹងមកចុះប្រហែលយឺមមកដល់ទីតាំងផ្ទះហ្នឹងគឺយើងចុះពីផ្លូវហ្នឹងបត់តាមអ្វីដែលខ្ញុំប្រាប់ហ្នឹងគឺចម្ងាយតែ100ម៉ែត្រទេបាទបន្តមកទៀតខ្ញុំសូមនាំអរំអតិជនមើលពីលើផែនទីតែម្ដងចង់ដឹងថាទីតាំងនៃផ្ទះជួលនឹងវាពិតជាស្ថិតនៅទីប្រជុំជនហើយពិតជាមានរោងចក្រដ៏ធំមួយនៅជិតនឹងហើយមិនត្រឹមតែមានរោងចក្រដ៏ធំទេគឺបើយើងគិតពីរង្វង់មូលលោកតាម៉ៅមកដល់ទីតាំងនៃផ្ទះជួលនឹងគឺចម្ងាយតែ2គីឡូកន្លះទេហើយបើយើងគិតពី stop
តលុនឬក៏ stop កាកបាទក្ហមហ្នឹងគឺចម្ងាយ600ម៉ែត្រហើយបើយើងគិតពី stop break hole មកដល់ទីតាំងផ្ទះជួលហ្នឹងវិញចម្ងាយតែ2គីឡូទេអញ្ចឹងអតិជនគិតមើលមើលតើទីតាំងនៃផ្ទះជួលហ្នឹងវាពិតជាស្ថិតនៅទីប្រជុំជនដោយអ្វីដែលខ្ញុំបាននិយាយឬក៏អត់សម្រាប់ព័ត៌មានលម្អិតផ្សេងផ្សេងអតិជនអាចទំនាក់ទំនងមកយើងខ្ញុំដោយផ្ទាល់តាមរយៈលេខទូរស័ព្ទទាំង4ប្រព័ន្ធឬក៏អតិជនអាចចូលមើលនិងទំនាក់ទំនងតាមប្រព័ន្ធផ្សព្វផ្សាយរបស់យើងខ្ញុំដែលមានទាំងប៉ុន្មានដើម្បីទទួលបានព័ត៌មានអំពីអចលនទ្រព្យផ្សេងផ្សេងទៀតសូមអតិជនកុំភ្លេចជួយ Like Share Subscribe និង Follow សូមអរគុណ